ឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើនយាយពង្គួយគិតអីហ្នឹងអត់ទៅបរិញ្ញឯងសុខបរិញ្ញយូរហើយយាយអញជាយ៉ាងងមានរណាហ្នឹងណែមកខ្ញុំរួយយាយឯងហ្នឹងណាព្រោះអីអាយ៉ាវាចង់មករួអត់តយឲ្យជូនទៅធ្វើការហើយជួយប្រសពចុះណាអូអាអូគាត់រលបាក់លុយឲ្យគេអូឬសូថាតតុចគាត់ទៅបើកលុយឲ្យគេឆាតហៅគេអាឆ្នោតកោសហ៊ានឬអត់នឹងដល់20លានណូហើយនឹងខ្លួនចៅណាគេវើយត្រូវមានចំណាងដល់ត្រូវបាន20លានណាហើយណែយាយឯងប្របាក់ចិត្តរឿងអីបានឈប់ព្រីណូអញស្រាប់ថ្ងៃនេះអញប្របាក់ក្នុងចិត្តឈ្មុកឆ្មាញពេញខូងក្បាលអញអស់ហើយខ្សោយអើយដឹងហាពីណាមកជួយគិតអញទេខ្សោយហើយឯងបើឈប់ព្រីណែនៅវាក់ចិត្តរឿងអីទីដូមិនអោយត្រេះម៉ែអញមិនចង់ធ្វើមនុស្សអត់ប្រយោជន៍ទេចង់ធ្វើជាអីទៀតចាស់ហើយនៅផ្ទះដាំបាយអត់តឲ្យធីយោបានហើយនេះនេះយាយពូម្នេណាមកដកកោខ្ញុំនេះពូងអាមាស់កោពេញក្បាលយាយនេះគិតអីងាយងាយម៉េចបើអញចាស់ហ្នឹងអញចង់ធ្វើការអត់បានសាច់ការខ្លះអញមិនចង់នៅឲ្យជាងគិតរានបាយទេអូអត់ណាគាត់និយាយត្រូវខ្ញុំគ្រប់ត្រូវហើយចាអ៊ំចង់ធ្វើអីដែរខ្ញុំចង់បើកន្លែងរត់ទីប៉ុន្តែគ្មានលុយណាយើងចាស់ខ្លាចធ្វើការងារគេមិនបាននៅកន្លែងរងចាក់ធ្វើការអ្នកកាត់ស្រយអាវគេគិតចាស់ខ្មៅហើយការងារសាថាអ៊ំអាចធ្វើបានអូចឹងតែយ៉ាទូងអ៊ំលោះអត់អីអូមកយាយឈាមមួយមើលអូខេមានអីកូនមកដែរនេះយកបាយហើយកូនចាំបានចាំបងសាល់សាល់ខូលអត់ខូលអីបន្តិចចុះយាយឯងហ៎អញអត់ហងអញមានអ្នកខែកឃីហើយណាបងយាយឯងអត់តិចហងមកអាំងភ្លើងទៅអីអញមកកំដោខ្សោយអីមកអស់លូននោះចេញណាហេតុតែគេមានលិទ្ធឌឺឯងរហូតធ្វើមិនខ្ចេះបើកើតមកមុខគេខ្ជូតចឹងទៅប៉ុណ្ណានៅស្នាប់ហ៎យាយឯងទៅណាញ៉ាប់ទៅលក់ផលិតញ៉ាប់ជាងក្រោលទៅទីអើយយាយឯងកើតអីយ៉ាងសាច់អ្នកឯងអត់កើតអីហងនៅក្រុមហៅជាក់ជាក់ចឹងនឹកឃើញក៏រឿងអង្គសឹងនៅផ្ទះអីបានឌឺយាយម្នាក់នៅផ្ទះយីណោះឯងនឹកឃើញចង់អត់តើអុយយាយនិយាយស្ដាំយាយមិនដើមហើយ
លីហៅកុំជួសឈ្មោះយ៉ាងខានយូឈ្មោះអ៊ីងលីសវ៉ាវ No I cannot speak English but I can speak Khmer little bit Yeah ចាំងឲ្យទៅថ្ងៃដំបូងមកដែរអត់អីទេគ្រូចាខ្ញុំសំខាន់ខ្លាំងអូខ្ញុំគួរការចាំមកលើចាំចាំបានខ្ញុំចាំនិយាយស្អាតមកចាស់ពីបងមកមកខំរៀនខំអស់ឯងទឹកទីម៉ែឡុងជុកចិនទៀតអូដល់មកដាក់មកអ្ហ៎ដល់ទៅផ្ទះមិនម៉េចម៉ាអីទេអញ
កូនលោកម៉ែមានការអីខ្ញុំចង់ស្វាមជួគ្រឿងតែឡោកទឹកពូអត់ដឹងដាក់អីមុនអើណាគេប្រាប់ហែងស្វាមជួគ្រឿងដាំទឹកហ៎អូយបើអត់ដឹងប្រាប់តិចមកគេដាក់ឆ្នាំងឲ្យក្តៅដៅហើយទៅចាក់ខ្លាញ់ខ្លាញ់ទៀតគេចាក់គ្រឿងហើយដាក់ប្រហុកអូយម៉ែនិយាយលឺលឺដល់ខ្ញុំស្ដាប់ឲ្យតាន់ចាំមានចាក់ទឹកចេញហើយដាក់គ្រឿងអូខេអូទឹកស្អីគេដាក់មកណោះអូអត់ទេទឹកព្រៃអាណារត់ប្រដោះដាក់កន្លះវៃយកចិត្តស្គាល់វិជ័យគេដាក់មកគ្រាប់អូអត់ទេហើយគ្រាប់អំបិលហើយមួយជេអញ្ចឹងរំអំបិលវិជ័យហ្នឹងឲ្យគ្រប់កន្លះវៃយកបានហើយកន្លែងវិញទៅកាដាច់យើងអញក៏លីឡូម៉ែអាឡូមានការអីអត់ទៅមកនេះមិនទាន់ដេកទេមានធំអត់ម៉ែយាយឈឺធ្ងន់ណាស់អីគេយ៉ាងដេកមួយហើយអត់ទៅមិនម៉ែហើយឆាតទៅសុចពេកប្រាប់ថាកញ្ញាទៅផ្ទះអីគេប្រវល់ឆានមួយទៅសុចខ្ញុំទេទៅក្រឡើដឹងខ្ញុំមានរឿងប៉ុនភ្នំណាឯងនៅមួយយាយអីទៅយប់ណាបងជឿមិនអើចូលជឿនៅព្រះអត់ទេម៉ែមិនអូនចាក់យ៉ាឯងគឺយ៉ាយ៉ាជឿពី3ថ្ងៃហើយអត់ញ៉ាំបាយទៀតខ្ញុំស្ទាបខ្លួនឡើងក្រៅខ្ញុំអារម្មណ៍ហ្មងម៉ែចុយម៉ែឈប់មិនណែនៅឆ្ងាយវាមិនទីបាយឆុងទឹកដោះគោឲ្យវាផឹកដល់អត់ឈប់អត់អីបនច្រឡំនោះប្រែងវាដើរទៅប៉ះអីលោកតាអត់អីម៉ែចាំខ្ញុំសាកមើលលោកតាលោកតាកុំប្រកាន់នឹងយាយយាយនែនៅក្មេងអត់ដឹងអីទេម៉េចយាយយាយមកសុំទោសលោកតាមកតាមកទៅយាយយាយទៀត1 2 3តោះលោកតាជួយប្រកាន់ហើយយាយយាយឆាប់ជាតោះWhat?
ចាក់តើមានខេកអីអើយនេះអត់មានខ្លែអញភ្លេចមកមើលលើទឹកមកហោប្រហែលប្រមាណទឹកអត់ដល់ចាយ៉ែអញអត់ទុកសោះភីងទេអេអញដើរភ្លេចលុយដកថ្លៃកាត់ភ្លេងនេះស្បុកវិញនេះញ៉ាប់កាត់អេអញទៅចង់ធ្វើស្បែកចេញម្ដងវិញនេះណាក់ផ្លៃខាត់ស្បែកណាំងណាំងខ្ញុំទៅដែរខ្ញុំចូលរៀបសក់ខ្ញុំទៅធ្វើចោលខ្ញុំទៅម៉ាស្សាដៃម៉ាស្សាខ្លួនម៉ាស្សាមុខជាអស់ប្រហែលមួយដូចខ្ញុំឆើអូខេអានេះសម្រាប់ធ្វើកញ្ចក់បន្ទាប់មកទៀតយើងទៅឆោភៀងនៅផ្សារអេនអនរួចថាយើងទៅញ៉ាំកាហ្វេនៅអាម៉ាសរូមនេះលុយចុះអ៊ំណាច្នៃបងបងតយឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើន